ូមជម្រាបសួរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី26ខែមករាឆ្នាំ2018នេះរួមមានអភិបាលខេត្តព្រះសីហនុបង្ហាញផលប៉ះពាល់នៃកំណើនជនបរទេសខណៈជនមានច្រើនជាងគេសំឡងការរដ្ឋាភិបាលនៅតែបន្តសរសេរអក្សរជាតិនៅខាងក្រោមបើទោះបីជាក្រសួងហាមឃាត់លូទឹកកខ្វក់ចំនួន5កន្លែងបន្តបង្ហូរចូលទន្លេនៅកន្លែងពលរដ្ឋដើរកំសាន្តរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាកំណើនភ្ញៀវទេសចរជាពិសេសជនជាតិចិនបានកើនឡើងខ្លាំងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានចុះកិច្ចព្រមព្រៀងជាមួយនឹងចិនកាលពីឆ្នាំ2016ដែលថាដើម្បីជំរុញទំហំពាណិជ្ជកម្មនិងទំវិស័យទេសចរប៉ុន្តែមួយឆ្នាំកន្លងមកនេះអាជ្ញាធរខេត្តព្រះសីហនុអះអាងថាកំណើនជនបរទេសបង្កមានផលប៉ះពាល់ច្រើនដោយថាពួកគេទាំងនោះពិបាកក្នុងការគ្រប់គ្រងនិងតែងតែធ្វើសកម្មភាពបំពានច្បាប់បាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចម្រុងអញ្ញាធរខេត្តព្រះសីហនុអះអាងថាកំណើនជនបរទេសច្រើនធ្វើឲ្យខេត្តជាប់មាត់សមុទ្រមួយនេះជួបទាំងផលវិជ្ជមាននិងផលប៉ះពាល់ដោយថាក្នុងចំណោមជនបរទេសទាំងនោះភាគច្រើនជាជនជាតិចិនដែលកំពុងធ្វើសកម្មភាពខុសច្បាប់ពិបាកក្នុងការរៀបចំសន្តិសុខនិងសណ្តាប់ធ្នាប់យោងតាមរបាយការណ៍ចុះកាលពីថ្ងៃទី24ខែមករាឆ្នាំ2018ដែលផ្ញើទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនោះអភិបាលខេត្តព្រះសីហនុលោកយុនមីនបានគូបញ្ជាក់ថាកំណើនជនបរទេសបានជំរុញឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចក្នុងខេត្តនេះដូចជារោងចក្រកានឡើងវិស័យដីធ្លីសំណង់និងអចលនទ្រព្យមានតម្លៃខ្ពស់ជាងមុនសម្បូរសណ្ឋាគារកាស៊ីណូនិងភោជនីយដ្ឋានដើម្បីទទួលភ្ញៀវទេសចរនិងប្រាក់ចំណូលពន្ធកានឡើងប៉ុន្តែនៅក្នុងរបាយការណ៍នោះលោកយុនមីនក៏បានបង្ហាញពីផលប៉ះពាល់ជាច្រើនកើតចេញពីកំណើនភ្ញៀវទេសចរនិងជនបរទេសនៅក្នុងខេត្តព្រះសីហនុនេះដូចជាក្រុមម៉ាហ្វីយ៉ាជាជនជាតិចិនបានបន្លំខ្លួនចូលមកប្រព្រឹត្តបទល្មើសដោយពួកគេបានបង្កអសន្តិសុខនិងចាប់ជំរិតអ្នកវិនិយោគជនបរទេសបើកបរដោយគ្មានច្បាប់អនុញ្ញាតអ្នកខ្លះផឹកស៊ីស្រវឹងឡូឡានិងវាយតប់គ្នានៅតាមផ្លូវទីសាធារណៈលោកបន្តថាជនប្រទេសមួយចំនួនបានគេចវេះមិនព្រមបំពេញបែបបទតាមនីតិវិធីច្បាប់បើកហាងរកស៊ីតូចតាចធ្វើឲ្យប៉ះពាល់នឹងការថ្នាំងថ្នាក់ចិត្តពីប្រជាពលរដ្ឋហើយថាជនជាតិចិនបានជួបផ្ដាច់សន្តាគារនិងផ្ទះសំណាក់មួយចំនួនធំដែលធ្វើឲ្យពិបាកក្នុងការផ្ដល់សេវាដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅពេលបុណ្យជាតិឬថ្ងៃឈប់សម្រាកបើតាមរបាយការណ៍ដដែលនេះនៅក្នុងឆ្នាំ2017ជនបរទេសចូលមកស្នាក់នៅក្នុងខេត្តព្រះសីហនុមានចំនួន 6,385 នាក់ហើយថាក្នុងនោះជនជាតិចិនមានច្រើនជាងគេគឺប្រមាណ 74,500 នាក់មន្ត្រីសម្របសម្រួលសមាគមអាត6ប្រចាំនៅខេត្តព្រះសីហនុលោកស្រីជីបសុធារីសង្កេតឃើញថាជនជាតិចិនជាច្រើនបានចូលមករកស៊ីនិងបើកបលល្បែងកាស៊ីណូនៅក្នុងខេត្តនេះហើយថាពួកគេតែងប្រើពាក្យសម្ដីអសិលធម៌ស្រែកលោឡានៅតាមទីសាធារណៈនិងមិនគោរពច្បាប់កម្ពុជាហើយថែមទាំងដណ្ដើមការងារនិងមុខរបរប្រជាពលរដ្ឋខ្មែរថែមទៀតផងលោកស្រីជំរុញឲ្យអាជ្ញាធរក្រៅរំលឹកជនជាតិចិនទាំងនោះឲ្យយល់ដឹងពីទំនៀមទម្លាប់និងច្បាប់របស់កម្ពុជាដោយថាអាជ្ញាធរត្រូវចាត់វិធានការចាំបាច់ដើម្បីទប់ស្កាត់ជនបរទេសចូលមកស្នាក់នៅនិងរកស៊ីខុសច្បាប់នៅក្នុងខេត្តនេះយើងឃើញបច្ចុប្បន្ននេះប្រជាប្រដ្ឋមួយចំនួនគឺគាត់បាត់បង់ទីកន្លែងប្រកបមុខរបរដូចខ្ញុំជំនាញជួនអញ្ចឹងតែឥឡូវកន្លែងដែលគាត់ឆ្លាប់ប្រកបមុខរបររកស៊ីនៅតាមតំបន់ឆ្នេរត្រូវបានចាក់ដីហ្នឹងគេយកទៅវិញហើយគេជួលរយៈពេលវិញឲ្យទៅក្រុមហ៊ុនចិនឬក៏បុគ្គលអ្នក
រស៊ីជនជាតិកិនគេមានលុយហ្នឹងកំណើនជាប្រាក់ជនជាតិកិនមករស៊ីនៅក្នុងខេត្តសែននោះនេះវាមិនមែនមកតិចតួចទេគឺមកត្រង់ព្រៃធំគឺមកទាំងក្រុមហ៊ុនមកទាំងកម្មករមកទាំងអ្នកជំនាញតែយើងគ្រាន់តែចង់ជំរាបជូនថាអាជ្ញាធរទាំងស្ម័គ្រចិត្តប្តីគួរតែមានការផ្សព្វផ្សាយពីច្បាប់នៅកម្ពុជាឲ្យពួកគាត់បានដឹងផងហើយសម្រាប់កិច្ចខ្លួនឯងក៏ត្រូវតែត្រៀមកម្លាំងបន្ថែមទៀតសម្រាប់ការការពារសន្តិសុខនិងស្ម័គ្រស្ម័គ្រនៅក្នុងខេត្តសែននេះឲ្យបានល្អប្រសើរអភិបាលខេត្តព្រះសីហនុលោកជុនមីនបានឲ្យដឹងនៅក្នុងរបាយការណ៍ថាអាជ្ញាធរនិងកម្លាំងមានសមត្ថកិច្ចបានត្រៀមកម្លាំងការពារនិងបង្ក្រាបបទល្មើសចុះស្រង់ស្ថិតិអំពីអាជីវកម្មបរទេសនិងជំរុញឲ្យពួកគេគោរពច្បាប់កម្ពុជាកំណើនជនជាតិចិនបានកើនឡើងខ្លាំងនៅក្នុងខេត្តព្រះសីហនុបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានចុះកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលចិនកាលពីឆ្នាំ2016ដោយថានឹងធ្វើការអភិវឌ្ឍខេត្តព្រះសីហនុនេះឲ្យក្លាយជាតំបន់ទេសចរអន្តរជាតិនិងក្លាយជាតំបន់សេដ្ឋកិច្ចពិសេសបាទព័ត៌មានជាបន្តកាលពីចុងឆ្នាំ2017ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានចេញសេចក្តីណែនាំមួយឲ្យគ្រប់ការដ្ឋានសំណង់ទាំងអស់ប្រើប្រាស់បដាគឺត្រូវសរសេរអក្សរខ្មែរដាក់នៅលើអក្សរបរទេសប៉ុន្តែរហូតមកដល់ថ្ងៃនេះការដ្ឋានមួយចំនួននៅរាជធានីភ្នំពេញនៅតែបន្តសរសេរអក្សរបរទេសនៅលើអក្សរខ្មែរដដែលបាទព័ត៌មាននេះរាយការណ៍ដោយលោកពៅមេតាការដ្ឋានសំណង់មួយចំនួននៅរាជធានីភ្នំពេញនៅតែបន្តប្រើប្រាស់បដាដែលមានសរសេរអក្សរបរទេសដាក់នៅខាងលើអក្សរជាតិក្នុងគោលបំណងផ្សព្វផ្សាយផ្សេងៗបើទោះបីជាក្រសួងបានណែនាំឲ្យប្រើប្រាស់អក្សរខ្មែរដាក់ខាងលើដើម្បីលើកកម្ពស់អត្តសញ្ញាណជាតិក៏ដោយកាលពីចុងខែធ្នូឆ្នាំ2017ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានណែនាំឲ្យមន្ត្រីរាជធានីខេត្តនិងមន្ត្រីនៅក្រមអវត្តផ្សេងៗទៀតឲ្យប្រើប្រាស់អក្សរខ្មែរឲ្យបានត្រឹមត្រូវនៅតាមការដ្ឋានសំណង់គឺអក្សរខ្មែរត្រូវដាក់នៅខាងលើអ្នកនាំពាក្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកសេងលូតមានប្រសាសន៍ថាក្រសួងក៏បានដឹងដែរថាក្រុមហ៊ុនមួយចំនួននៅមិនទាន់អនុវត្តតាមការណែនាំនៅឡើយទេលោកបន្តថាក្រសួងមានក្រុមការងារកំពុងតែតាមដានករណីនេះមិនមែនក្រសួងអត់ដឹងទេក្រសួងមានជំនាញនៅអង្គភាពចំណងហ្នឹងតាមដានហើយជំរុញឲ្យពួកគាត់ធ្វើគាត់ថាការរៀបចំហ្នឹងវាអាចអ្នកខ្លះទៅក៏បានធ្លៀមអ្នកខ្លះទៅក៏មានការជាចារតិចតួចប៉ុន្តែបន្តិចទៀតនឹងទៅតាមអនុវត្តស្របទៅតាមការណែនាំទាំងអស់ហ្នឹងព្រោះរឿងនេះជារឿងអត់ប្រមាណនឹងអនុវត្តវាស្រួលទេណាអ្នកស្រាវជ្រាវនិងអ្នកប្រឹក្សាយោបល់ឯករាជ្យលោកប៉ាចន្ទរឿនមានប្រសាសន៍ថាបើមិនមានការឲ្យតម្លៃទៅលើអសរសាស្ត្រជាតិនោះទេមនុស្សជំនាន់ក្រោយនឹងមិនចង់រៀននោះទេយើងតែងតែបារម្ភនឹងក្មេងខ្មែរបច្ចុប្បន្នភាគច្រើនសរសេរជាសរសេរខ្មែរនិយាយខ្មែរឬក៏សរសេរខ្មែរមិនត្រូវជ្រុងប៉ុន្តែបើសិនជាគេមិនដឹងថារៀនភាសាខ្មែរទៅយកទៅប្រើអីការសម្បេតស្លាកនិតិកម្មក៏គេមិនចង់សរសេរជាខ្មែរផងតែគេខំប្រឹងរៀនខ្មែរដើម្បីអីលោកប៉ាចន្ទរឿនលើកសរសើរលើចំណាត់ការរបស់ក្រសួងរៀបចំដែនដីហើយលោកក៏បានជំរុញឲ្យមានការអនុវត្តវិធានការនេះឲ្យមានប្រសិទ្ធភាពអ្នកស្រាវជ្រាវរូបនេះលើកឡើងទៀតថានៅតាមបណ្ដាប្រទេសមួយចំនួនមានការពង្រឹងខ្លាំងក្នុងការប្រើប្រាស់អក្សរជាតិដូចជានៅប្រទេសថៃនិងប្រទេសម៉ាឡេស៊ីជាដើមនៅក្នុងលិខិតដែលចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីលោកជាសុផារ៉ាកាលពីថ្ងៃទី26ខែធ្នូបានលើកឡើងថារាល់ការដាក់ផ្ទាំងគំនូរសំណង់ឬផ្លាកសញ្ញាផ្សព្វផ្សាយនៅតាមការដ្ឋានសំណង់ត្រូវគោរពទៅតាមគោលការណ៍ដូចជាអក្សរខ្មែរត្រូវសរសេរឲ្យបានធំជាងអក្សរបរទេសហើយដាក់នៅខាងលើ
ចំណែកអក្សរបរទេសត្រូវសរសេរនៅខាងក្រោមនិងមានទំហំត្រឹមពាក់កណ្ដាលអក្សរខ្មែរតែប៉ុណ្ណោះជាមួយគ្នានេះដែរក្រសួងរៀបចំដែនដីក៏បានលើកឡើងដែរថាការសរសេរអក្សរខ្មែរត្រូវតែអនុវត្តតាមវចនានុក្រមរបស់សម្ដេចសង្ឃរាជជួនណាតដើម្បីលើកកម្ពស់អត្តសញ្ញាណជាតិវប្បធម៌ជាតិខ្មែរបលននាងជាទីមេត្រីបើទោះបីជាមានការរិះគន់ចំចំពីរដ្ឋមន្ត្រីក្រសួងហាផ្ទៃលើបញ្ហាបង្ហូរទឹកស្អុយចូលទន្លេក៏ដោយក៏សកម្មភាពនេះនៅតែបន្តកើតមានដដែលប៉ុន្តែមន្ត្រីសាលារាជធានីនិងក្រសួងបរិស្ថានថ្លែងថាមន្ត្រីជំនាញកំពុងតែខិតខំដោះស្រាយបញ្ហានេះបាទលោកណាត់សុភីរីកាបន្ថែមទឹកកាហ្វេដែលចេញពីលូយ៉ាងតិច5កន្លែងត្រូវបានគេបង្ហូរចូលទឹកទន្លេចាប់ពីផ្សាររាត្រីរហូតដល់ស្ពានកោះពេជ្រថ្មីក្បែរក្រសួងបរិស្ថានតាមការចុះសង្កេតផ្ទាល់របស់អ្នកសារព័ត៌មាន VOD គឺលូបង្ហូរទឹកស្អុយកាហ្វេយ៉ាងតិច5កន្លែងបន្តបង្ហូរចូលទន្លេស្ថិតនៅម្ដុំផ្សាររាត្រីមុខវត្តឧណាឡោមក្បែរព្រះបរមរាជវាំងក្រោយសន្តាគារកម្ពុជាណានិងក្រោមស្ពានកោះពេជ្រថ្មីក្បែរក្រសួងបរិស្ថានជាដើមការបង្ហូរទឹកកខ្វក់ចូលទឹកទន្លេនេះពលរដ្ឋប្រកបរបរនៅក្បែរក្បែរនោះបារម្ភពីសុខភាពរញរតេះដើរលក់ភេសជ្ជៈនៅក្បែរច្រាំងមាត់ទន្លេអ្នកស្រីចែមស្រីខួចរៀបរាប់ថាគាត់មានការព្រួយបារម្ភពីសុខភាពនៅពេលរញរតេះដើរលក់ក្បែរច្រាំងទន្លេចិត្តទឹកកខ្វក់នោះប៉ុន្តែគាត់ថាគ្មានជំរឿដោយសារគ្មានមុខរបរអ្វីក្រៅពីដើរលក់តាមមាត់ទន្លេដើម្បីរកប្រាក់ចិញ្ចឹមគ្រួសារមានអារម្មណ៍សុខភាពយើងថាវាមិនល្អដែរអូនអើយព្រោះថាតែមិនបើយើងជារះអញ្ចឹងហើយយើងនិយាយមិនគេបាច់បានយើងទៅលក់ឯណាបើមានកន្លែងហ្នឹងទៅលក់ក្នុងផ្សារសើបងកន្លែងណានេះយើងឯបងកន្លែងប៉ុន្តែគេចាប់គេដេញថ្ងៃលក់មួយថ្ងៃចាយមួយថ្ងៃស៊ីមួយថ្ងៃដែរហ្នឹងអ្នកដើរកំសាន្តតាមមាត់ទន្លេម្ដុំព្រះបរមរាជវាំងលោកកេនវាសនាសង្កេតឃើញថាទឹកខ្មៅកខ្វក់នេះត្រូវបានបង្ហូរចូលទឹកទន្លេជាច្រើនឆ្នាំមកហើយលោកថាបើអាជ្ញាធរមិនទប់ស្កាត់ទេនឹងធ្វើឲ្យទឹកទន្លេកាន់តែកខ្វក់ករណីនេះបើពលរដ្ឋមួយចំនួននៅក្រោមដៃទន្លេដងទឹកនោះយកទៅប្រើប្រាស់អាចនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងបរិស្ថានផងដែរទឹកស្អុយបង្ហូរចូលទៅទន្លេអញ្ចឹងទៅមើលទៅវាបាត់សណ្ដាប់ធ្នាប់ទឹកមួយពេលគាត់ប្រើប្រាស់ទៅក៏បានយកទៅចំអិនឲ្យបានស្រួលបួនអញ្ចឹងទៅធ្វើឲ្យប៉ះពាល់ដល់សុខភាពដូចជារាករូសឲ្យជាដើមអញ្ចឹងទៅជាពិសេសកូនរបស់គាត់គឺកុមារប៉ះពាល់មែនទែនបើតាមអ្នកលក់ដូរចល័តនៅម្ដុំលូទឹកខ្មៅកខ្វក់និងអ្នកដើរកំសាន្តបានលើកឡើងប្រហាក់ប្រហែលគ្នាថាទឹកនោះហូរចេញពីផ្ទះប្រជាពលរដ្ឋភោជនីយដ្ឋាននិងសន្តាគារនៅម្ដុំជួរមាត់ទន្លេក្នុងរាជធានីភ្នំពេញរួចហូរចូលក្នុងលូឬអាងស្តុកទឹកទាំង5កន្លែងដែលស្ថាប័នរដ្ឋធ្វើនៅក្រោមដីហើយនៅកន្លែងខ្លះត្រូវបានស្ថាប័នរដ្ឋបង្ហូរចូលទន្លេជារៀងរាល់ថ្ងៃឬមួយសប្តាហ៍ម្ដងតើទៅនឹងករណីនេះកាលពីថ្ងៃទី23ខែមករារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងក្នុងពិធីមួយរិះគន់រដ្ឋមន្ត្រីក្រសួងបរិស្ថានដែលបានបង្ហូរទឹកស្អុយចូលទៅក្នុងទន្លេដោយលោកថាការបង្ហូរនេះវានឹងបង្កឲ្យមានបញ្ហាធំនាពេលអនាគតអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមីភក្តីបានអះអាងថាលោកនឹងពិភាក្សាជាមួយនឹងមន្ត្រីជំនាញនៅក្រសួងបរិស្ថាននិងក្រសួងសាធារណការនិងដឹកជញ្ជូនពីបញ្ហាទឹកកខ្វក់នេះករណីហ្នឹងដែលលោកសូមជំនួយជូនមកអញ្ចឹងខ្ញុំសូមដកគៀនបន្តិចដើម្បីសូមការបំភ្លឺឬក៏ជូនទៅខាងមន្ត្រីជំនាញទាំងបរិស្ថានទាំងសាធារណការរបស់ពលមួយលោកទឹកណាឲ្យលោកបំភ្លឺខ្ញុំបន្តិចវិញសិនទើបខ្ញុំជូនទៅកិច្ចការលម្អិតទៅព្រោះជាធម្មតាដូចជាមិនមានករណីអញ្ចឹងទៅត្រូវបង្ហូរគេហៅថា
រហូតដល់ជិះដល់ទឹកស្អុយទឹកនេះដោយដែលការលើកឡើងហ្នឹងចូលទៅក្នុងទន្លេដែលរិចផ្ទាល់តែម្ដងទេកាលពីឆ្នាំ2014សាលារាជធានីភ្នំពេញទទួលបានជ័យលាភីជាពានរង្វាន់និងវិញ្ញាបនបត្រផ្នែកទឹកស្អាតនៃទីក្រុងធំធំផ្សេងទៀតក្នុងតំបន់អាស៊ានបន្ទាប់ពីទទួលបានជ័យលាភីនេះលោកសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានរួមជាមួយនឹងលោកអៀងអូនីអភិបាលរងរាជធានីភ្នំពេញបានដឹកនាំប្រតិភូទៅទទួលផ្ទាល់ពីគណៈកម្មការនៅទីក្រុងវៀងចន្ទប្រទេសឡាវបាទទស្សនវិកជនជាទីមេត្រីព័ត៌មានជាបន្តនេះគឺទីតាំង22ចំណុចត្រូវបានសាលារាជធានីភ្នំពេញហាមឃាត់មិនឲ្យដង្ហែក្បួនខុសណាអំឡុងពេលបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនោះឡើយក្នុងលិខិតកាលពីថ្ងៃម្សិលមិញនេះសាលារាជធានីភ្នំពេញបានជូនដំណឹងទៅប្រធានគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញលោកឈុនឆាឆេងកៃថាអាជ្ញាធរបានសម្រេចមិនឲ្យមានការដង្ហែក្បួនខុសណានៅតាមដងផ្លូវនិងទីតាំងសាធារណៈចំនួន22កន្លែងផ្សេងគ្នាបាទតាមលិខិតដដែលនោះផ្លូវដែលនឹងត្រូវដាក់ឲ្យស្ថិតនៅក្រោមការហាមឃាត់នាពេលនោះមានមហាវិថីព្រះនរោត្តមចាប់ពីវិមានឯករាជ្យរហូតដល់ស្ទប់មន្ទីរពេទ្យអង្គឌួងមហាវិថីសហព័ន្ធរុស្ស៊ីកំណត់មហាវិថីព្រះមនីវងកំណត់មហាវិថីព្រះសេនុកំណត់មហាវិថីម៉ៅសេតុងកំណត់វិថីសុធិរស់មហាវិថីព្រះសុរាមរិទ្ធនិងផ្លូវជុំវិញព្រះបរមរាជវាំងក្រៅពីមហាវិថីនិងផ្លូវសំខាន់ៗផ្សារធំថ្មីនិងបរិវេណជុំវិញផ្សារអូរឫស្សីបរិវេណផ្សារទួលទំពុងផ្សារដាដេប៉ូនិងផ្សារដាំកោសុទ្ធតែស្ថិតនៅក្រោមការហាមឃាត់មិនឲ្យមានក្បួនខុសណាផងដែរការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4ឆ្នាំ2018នឹងប្រព្រឹត្តទៅនៅថ្ងៃទី26កុម្ភៈឆ្នាំ2018ខាងមុខបាទលោកនាងព័ត៌មានដាច់ដឡៃមួយទៀតគឺក្រសួងព័ត៌មានបិទបញ្ចប់កិច្ចពិភាក្សាលើសេចក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននៅថ្ងៃទី26មករាក្រោយពីមានការផ្ដួចផ្ដើមឲ្យមានសេចក្តីព្រៀងច្បាប់នេះ4ឆ្នាំកន្លងមកហើយលោកផូសវ៉ាន់អគ្គនាយកសោទស្សន៍នៃក្រសួងព័ត៌មានបានមានប្រសាសន៍ថាក្រសួងចំណាយពេល2ឆ្នាំកន្លះដើម្បីបញ្ចប់សេចក្តីព្រៀងនេះក្រោយពីពិនិត្យក្នុងកិច្ចប្រជុំរយៈពេល3ថ្ងៃពីថ្ងៃទី24ដល់ថ្ងៃទី26មករាឆ្នាំ2018នៅខេត្តព្រះសីហនុគឺបានសម្រេចលុបមួយមាត្រាចេញនៅសល់38មាត្រាក្នុងសេចក្តីព្រៀងដើមមាត្រា30ចែងថាអំពើញុះញង់ដោយផ្ដល់ឲ្យប្រព្រឹត្តអំពើឆាឆៅរំខានរារាំងការបំពេញការងាររបស់ស្ថាប័នសាធារណៈត្រូវផ្ដន់ទាតោសតាមមាត្រា505នៃក្រមព្រហ្មទណ្ឌក្រោយការពិភាក្សាមាត្រានេះត្រូវបានលុបចោលលោកផុសសវណ្ណក្រសួងព័រមៀនសំតោសបើតាមលោកផុសសវណ្ណក្រសួងព័រមៀននឹងធ្វើសេចក្តីថ្លែងហេតុមួយដាក់ជូនគណៈរដ្ឋមន្ត្រីនៅពេលស្នើសេចក្តីព្រៀងច្បាប់នេះទៅក្រមការងារអន្តរក្រសួងលោកស្រីអានលឺមេសនីយិកាអង្គការ UNESCO ប្រចាំកម្ពុជាមានប្រសាសន៍ថាមានសភាសកម្មភាពជាច្រើនក្នុងដំណាក់កាលនៃការតាក់តែងសេចក្តីព្រៀងច្បាប់នេះនៅក្នុងនោះមានវេទិកាជាមួយនឹងភាគីពាក់ព័ន្ធវគ្គបណ្ដុះបណ្ដាលកិច្ចពិភាក្សាក្រមបច្ចេកទេសលោកស្រីបន្តថាសេចក្តីព្រៀងច្បាប់នេះកើតចេញពីកិច្ចពិភាក្សាយ៉ាងលម្អិតទៅលើពាក្យពេចន៍និងខ្លឹមសារទាំងមូល
រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធមានប្រសាសន៍ថានេះជាការបិទបញ្ចប់ជំហានដំបូងនៃសេចក្តីព្រៀងច្បាប់សិទ្ធិទទួលបានព័ត៌មានលោកបញ្ជាក់ថាសេចក្តីព្រៀងច្បាប់នេះអាចនឹងដាក់ស្នើទៅនាយករដ្ឋមន្ត្រីនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដោយមានការគាំទ្រពីរដ្ឋាភិបាលស៊ុយអែតាមរយៈអង្គការ UNESCO ក្រសួងព័ត៌មាននិងអង្គការ UNESCO បានសម្របសម្រួលឲ្យមានក្រុមការងារតាក់តែងសេចក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានក្រុមការងារបច្ចេកទេសនេះបានចាប់ផ្ដើមតាក់តែងសេចក្តីព្រៀងច្បាប់នេះកាលពីឆ្នាំ2015អង្គការមិនមែនរដ្ឋាភិបាលក្នុងប្រទេសកម្ពុជាបានផ្ដួចផ្ដើមឲ្យមានសេចក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានកាលពី4ឆ្នាំមុនប៉ុន្តែសេចក្តីព្រៀងច្បាប់នោះមិនត្រូវបានលើកយកមករៀបចំជាសេចក្តីព្រៀងច្បាប់ឡើយសេចក្តីព្រៀងដែលទើបតែបញ្ចប់នេះមានចំនួន9ជំពូកនិង38មាត្រាក្រសួងព័ត៌មានគ្រងនឹងធ្វើសន្និសីទកាសែតដើម្បីប្រកាសពីសេចក្តីព្រៀងនេះនៅថ្ងៃទី31មករាឆ្នាំ2018នេះបាទទស្សនកិច្ចជាទីមេត្រីព័រមៀនជាតិចុងក្រោយនៅពេលនេះគឺគណៈបកមួយដែលទើបទទួលបានអាសនៈសភាបានសម្រេចបណ្ដេញមន្ត្រីរបស់ខ្លួនចេញពីបកចំនួន4រូបដែលចាត់ទុកថាបានមានគំនិតបំផុសឲ្យបែកបាក់ផ្ទៃក្នុងមន្ត្រីទាំង4រូបនោះមានលោកសេងហាក់សុនអគ្គលេខាធិការរងលោកនុបផេងលោកមីកសំរួលនិងលោកភៀបភៀចក្នុងសេចក្តីសម្រេចរបស់គណៈបកហ្វុនស៊ីមពេចចុះថ្ងៃទី25មករាម្សិលមិញបានឲ្យដឹងថាគណៈបកនេះបានសម្រេចបណ្ដេញអគ្គលេខាធិការរងម្នាក់និងមន្ត្រី3រូបផ្សេងទៀតដែលគណៈបកចាត់ទុកថាមានគំនិតបំផុសបំផុលញាត់ទាមទារឲ្យដកតំណែងលោកប៉ៅប៊ុនស៊ីអនុប្រធានគណៈបកនិងលោកយឹមសាវីអគ្គលេខាធិការបកកាលពីថ្ងៃទី16វិច្ឆិកាតុលាការកំពូលបានប្រកាសរំលាយគណៈបកសង្គ្រោះជាតិទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃការប្តឹងសុំរំលាយគណៈបកសង្គ្រោះជាតិរបស់ក្រសួងមហាផ្ទៃនេះគឺធ្វើឡើងតាមបណ្ដឹងរបស់គណៈបកចំនួន2គឺគណៈបកហ្វុងស៊ីមពេចរបស់សម្ដេចក្រមព្រះនិងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់បន្តមកនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2017គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រជុំសម្រេចបែងចែកអាសនៈរបស់គណៈបកប្រឆាំងចំនួន55ទៅឲ្យគណៈបកចំនួន5ដែលក្នុងនោះមានគណៈបកហ្វុនស៊ីមពេចបាន41គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបាន6គណៈបកខ្មែរឈប់ក្របាន5គណៈបកសញ្ជាតិកម្ពុជាបាន2និងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចទទួលបាន1អាសនៈប៉ុន្តែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែរឈប់ក្របានបដិសេធទទួលយកអាសនៈទាំង11នោះក្រោយមកទៀតកោជោបបានសម្រេចបែងចែកអាសនៈសភារបស់អតីតបកប្រឆាំងដែលនៅសេសសល់11នោះទៅឲ្យគណៈបកកាន់អំណាចដើម្បីបង្ក្រប់123អាសនៈនៅសភាជាតិបាទទស្សនវិជ្ជាជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនៅនាងបានទស្សនាបទសម្ភាសន៍មួយស្ដីពីយុវជនភាគច្រើនកំពុងប្រើប្រាស់ Facebook ក្នុងផ្លូវខុសបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីអបនាយករដ្ឋមន្ត្រីរបស់ថៃស្ថិតនៅក្រោមការស៊ើបអង្កេតអបនាយករដ្ឋមន្ត្រីថៃលោកប្រវិតវង្សសុវណ្ណជាបុគ្គលដែលមានអំណាចទី2នៅក្នុងរបបយោធាថៃស្ថិតនៅក្រោមការស៊ើបអង្កេតលើនាឡិកាទំនើបរបស់លោកចំនួន25ដែលមានតម្លៃ $1,200,000អាមេរិកដោយសង្ស័យថាជាប់ពាក់ព័ន្ធទៅនឹងអំពើពុករលួយអបនាយករដ្ឋមន្ត្រីរូបនេះរងការចោទថាជាអ្នកដែលចូលចិត្តនាឡិកាទំនើបជុំវិញបញ្ហានេះអ្នកប្រើប្រាស់ Facebook នៅក្នុងសង្គមថៃកំពុងតែរិះគន់ហើយទាមទារឲ្យចុះចេញពីតំណែងនិងបើកការស៊ើបអង្កេតនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP ចាប់តាំងពីខែធ្នូចុងឆ្នាំ2017មក Facebook ឈ្មោះ CSI LA បានរាប់ចំនួននាឡិការបស់លោកប្រវិតដែលបានប្រើប្រាស់ឲ្យបង្ហាញខ្លួនជាសាធារណៈនោះគឺមានចំនួន25ហើយក្នុងនោះមាននាឡិការបស់ក្រុមហ៊ុនម៉ាកល្បីៗមួយចំនួន
ដែលសរុបជាទឹកប្រាក់មានតម្លៃដល់$1,200,000បញ្ហាទាំងនេះនាំឲ្យមានការចោទសួរថាតើប្រាក់ខែរបស់ឧបនាយករដ្ឋមន្ត្រីរូបនេះគ្រប់គ្រាន់ឬទេក្នុងការទិញនាឡិកាទំនើបទាំងនេះលោកប្រវិតវង្សសុវណ្ណបានថ្លែងបកស្រាយថានាឡិកាទាំងនេះគឺលោកបានខ្ចីពីមិត្តភក្តិហើយថានឹងសងត្រឡប់ទៅកាន់ម្ចាស់ដើមវិញនៅពេលខាងមុខប៉ុន្តែក្រុមអ្នកប្រើប្រាស់ Facebook ដែលកំពុងចោទប្រកាន់នោះបានបញ្ជាក់ថានាឡិកាទាំងនោះគឺស្ថិតនៅក្នុងបញ្ជីជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់លោកវង្សសុវណ្ណចំណែកព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងប្រទេសចំនួន2ដែលមានចំនួនជាមួយចិនបានសហការគ្នាពង្រឹងការការពារជាតិប្រទេសចំនួន2ដែលកំពុងមានចំនួនព្រំដែនជាមួយប្រទេសចិនគឺប្រទេសឥណ្ឌានិងប្រទេសវៀតណាមបានព្រមព្រៀងគ្នាជាទ្វេភាគីក្នុងការពង្រឹងសមត្ថភាពផ្នែកយោធាដើម្បីការពារជាតិនៅក្រៅកិច្ចប្រជុំអាស៊ានឥណ្ឌាកាលពីម្សិលមិញមេដឹកនាំរបស់ឥណ្ឌាលោកណារិនត្រាមូឌីនិងមេដឹកនាំរបស់វៀតណាមលោកវៀនស៊ុនភុកបានជជែកគ្នាពីការពង្រឹងសមត្ថភាពយោធានេះបើតាមសារព័ត៌មានឥណ្ឌាថាមឥណ្ឌាថាមបានចុះផ្សាយថាភាគីវៀតណាមបានជំរុញឲ្យឥណ្ឌាពង្រឹងកិច្ចសហប្រតិបត្តិការលើផ្នែកការពារជាតិនៃប្រទេសទាំងពីរទាំងពេលបច្ចុប្បន្ននិងទៅថ្ងៃអនាគតបច្ចុប្បន្នវៀតណាមកំពុងតែមានចំនួនព្រំដែនជាមួយប្រទេសចិននៅសមុទ្រចិនខាងត្បូងហើយកើតមានហិង្សាជាបន្តបន្ទាប់ចំណែកប្រទេសចិននិងប្រទេសឥណ្ឌាកំពុងតែមានចំនួនតាមព្រំដែនគោកនៅតាមតំបន់ភ្នំហើយផ្ទុះអាវុធជាបន្តបន្ទាប់ហាក់មិនមានភាពធូរស្រាលទេនៅប៉ុន្មានឆ្នាំចុងក្រោយនេះចំណែកព័ត៌មានអន្តរជាតិចុងក្រោយតកតងរដ្ឋាភិបាលរបស់លោកត្រាំក្រុងនឹងផ្ដល់សញ្ជាតិឲ្យជនអន្តោប្រវេសន៍ជិត2លាននាក់រដ្ឋាភិបាលសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់ប្រធានាធិបតីដូណាល់ត្រាំកំពុងតែរៀបចំគម្រោងក្នុងការផ្ដល់សញ្ជាតិឲ្យជនអន្តោប្រវេសន៍ខុសច្បាប់ចំនួន1,800,000នាក់ជាថ្នូរទៅនឹងការស្នើសុំឲ្យព្រឹទ្ធសភាអនុម័តកញ្ចប់ថវិកាយកទៅសាងសង់ជញ្ជាំងព្រំដែនជាមួយប្រទេសមិចស៊ិចមន្ត្រីសេតវិមានបានថ្លែងថាគម្រោងនេះលោកត្រាំក្រុងនឹងយកទៅជជែកជាមួយគណៈបកប្រជាធិបតេយ្យដើម្បីស្នើសុំថវិកាចំនួន$25,000,000,000យកទៅសាងសង់ជញ្ជាំងព្រំដែនជាមួយប្រទេសមិចស៊ិចនេះបើតាមសារព័ត៌មាន BBC កាលពីថ្ងៃទី20ខែមករារដ្ឋាភិបាលរបស់លោកត្រាំបានជាប់គាំងថវិកាមិនអាចដំណើរការបានដោយសារព្រឹទ្ធសភាមិនអនុម័តច្បាប់ថវិកាបន្ទាប់មកមានការដោះស្រាយបើកឲ្យមានការចាយវាយបណ្ដោះអាសន្នរហូតដល់ថ្ងៃទី6ខែកុម្ភៈគឺនៅក្នុងអំឡុងពេលនេះបើសិនជាលោកត្រាំមិនអាចរកចំណុចឯកភាពគ្នាឃើញនោះទេនឹងមានវិបត្តិជាប់គាំងថវិកាជាថ្មីទៀតបាទទស្សនិកជនជាទីមេត្រីចាប់តាំងពីដើមឆ្នាំ2000មកចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតជាពិសេសយុវជនដែលប្រើប្រាស់ Facebook មានចំនួនប្រហាក់ប្រហែលពាក់កណ្ដាលនៃប្រជាជនកម្ពុជាទៅហើយមានការសង្កេតឃើញថាអ្នកប្រើប្រាស់ឬលេង Facebook ខ្លះខ្វះក្រមសីលធម៌និងរងបណ្ដឹងនាំឲ្យជាប់ពន្ធនាគារទៀតផងតើមានវិធីអ្វីខ្លះដើម្បីឲ្យអ្នកប្រើប្រាស់ Facebook ជៀសផុតពីផលអវិជ្ជមានសូមទស្សនាបទសម្ភាសន៍របស់លោកហួតវុធីជាមួយនឹងបណ្ឌិតទស្សនវិជ្ជាមកពីប្រទេសអូស្ត្រាលីលោកប៉ាចាន់រឿនអ្នកស្រាវជ្រាវប្រឹក្សាយោបល់ឯករាជ្យដូចតទៅតើមានការវិវត្តដោយមិនដេចខ្លះចំពោះការប្រើប្រាស់ Facebook នៅកម្ពុជាបច្ចុប្បន្នសូមជម្រាបបាទអរគុណបងយើងពិនិត្យមើលជាទូទៅគឺការប្រើប្រាស់អ៊ីនធឺណិតជាពិសេសគឺការប្រើប្រាស់ Facebook នៅក្នុងប្រទេសកម្ពុជានឹងមានការកើនឡើងគួរឲ្យកត់សម្គាល់បើយោងតាមទិន្នន័យរបស់ក្រសួងព្រៃឈើនិងទូរគមនាគមន៍កាលពីឆ្នាំ2010ហ្នឹងគឺចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតនៅកម្ពុជាយើងមាន320,000នាក់នៅឆ្នាំ2013ចំនួននឹងបានកើនឡើងដល់10ដង
បាទអ្នកប្រើប្រាស់មានរហូតដល់3លាន8សែនអ្នករហូតដល់ឆ្នាំ2017បាទកាលពីឆ្នាំទៅនេះពីខែ2 2017ចំនួនអ្នកប្រើប្រាស់មានរហូតដល់7លានមួយសែនអ្នកបាទក្នុងចំណោមអ្នកប្រើប្រាស់អ៊ីនធឺណិតទាំងអស់ហ្នឹងគឺមាន4លាន9សែនអ្នកគឺជាអ្នកប្រើប្រាស់ Facebook ក្រុម Facebook បាទដែលភាគច្រើនគឺចំនួនជាង 70% គឺជាយុវជនដែលមានអាយុពី14ឆ្នាំទៅដល់34ឆ្នាំអញ្ចឹងបើសិនជាយើងមើលជាក់ស្ដែងទៅការប្រើប្រាស់អ៊ីនធឺណិតជាពិសេស Facebook នៅក្នុងស្រុកខ្មែរយើងមានលក្ខណៈដុះដាលមែនតើតែពេលខ្លះទៅយើងហៅប្រជាជនមួយចំនួនសួរយើងសួរបើសួរយើងសួរគាត់ថាតពូអ្នកមីងប្រើប្រាស់អ៊ីនធឺណិតគាត់ថាអត់ទេបើបើសួរថាគាត់ប្រើប្រាស់ Facebook នេះគាត់ប្រើបាទរហូតដល់យើងឃើញមានការបង្កើតដាក់ផ្លាកបង្កើត Facebook ជួយបង្កើត Facebook 2500ឬក៏ $1,000នៅតាមផ្លូវក៏មានដែរមានពាក្យនិយាយថាមានអ្នកប្រើប្រាស់ Facebook ហើយអ្នកខ្លះលេង Facebook អីចឹងបាទបាទពាក្យពីនឹងខុសគ្នាមិនទៅនោះបាទជាការពិតគឺអ្នកដែលចុះឈ្មោះទៅប្រើប្រាស់ Facebook នឹងបើសិនជាយើងនិយាយជាទូទៅគឺអ្នកដែលសុទ្ធតែជាអ្នកប្រើប្រាស់ Facebook ហើយប៉ុន្តែសម្រាប់ខ្ញុំបែងចែកអ្នកប្រើប្រាស់ប្រភេទនៃអ្នកប្រើប្រាស់ Facebook ជាពីរប្រភេទធំៗបាទទី1គឺអ្នកប្រើប្រាស់ Facebook ពិតប្រាកដនិងទី2អ្នកលេង Facebook អ្នកលេង Facebook នឹងសំដៅទៅលើអ្នកប្រើប្រាស់ Facebook ទាំងឡាយដែលគាត់ប្រើប្រាស់ Facebook នឹងម្ដងម្កាលគាត់បើប្រើប្រាស់ Facebook តាមការនឹកឃើញតាមការចង់គាត់ប្រើប្រាស់ Facebook គាត់នឹងជាការសប្បាយនិយាយគ្នាបោបាច់ជជែកបាច់អូហូស្ទឹងនៅកម្ពុជាយើងនឹងយុវជនប្រើ Facebook ឬលេង Facebook មួយណាច្រើនជាងតាមការសង្កេតរបស់ខ្ញុំអាចខុសណាប៉ុន្តែខ្ញុំតាមការសង្កេតទូទៅពួកខ្ញុំមួយថ្ងៃមួយថ្ងៃខ្ញុំប្រើប្រាស់ Facebook មិនតិចជាង2ម៉ោងទេខ្ញុំសង្កេតឃើញថាយុវជនខ្មែរភាគច្រើននៅពេលបច្ចុប្បន្នខ្ញុំនិយាយភាគច្រើនមិនទាំងអស់ទេណាគឺជាអ្នកដែលលេង Facebook លេង Facebook បាទមានន័យថាគាត់ប្រើប្រាស់ Facebook ដែរប៉ុន្តែគាត់អត់សូវចេះទាញយកប្រយោជន៍ពី Facebook ខ្លះទៀតយុវជនខ្លះទៀតរហូតដល់គាត់ប្រើប្រាស់ Facebook ឬក៏ភាសាគាត់ថាគាត់លេង Facebook នោះបកកឲ្យមានផលលំបាកដល់ខ្លួនឯងផងដែរទោះយ៉ាងណាក៏ដោយលោកមនិតសង្កេតឃើញអ្នកលេង Facebook ប្រើច្រើនជាងអ្នកប្រើ Facebook របស់យុវជនលោកមនិតតើមានវិធីអ្វីខ្លះដើម្បីឲ្យអ្នកប្រើប្រាស់ Facebook ជៀសផុតពីផលអវិជ្ជមានអ្វីទាំងអស់សុទ្ធតែមានផលវិជ្ជមាននិងផលអវិជ្ជមានសំខាន់គឺអ្នកប្រើប្រាស់ខ្លួនឯងហ្នឹងដូចជា Facebook ជាដើមអ្នកប្រើប្រាស់ខ្លួនឯងហ្នឹងចេះទាញយកប្រយោជន៍ហើយដឹងអំពីផលវិបាកនៃការប្រើប្រាស់ហើយជៀសវាងវាឧទាហរណ៍តាក់ទងនឹងគោលការណ៍សំខាន់ក្នុងការប្រើប្រាស់ Facebook ជាប្រយោជន៍និងការពារខ្លួនឲ្យមានសុវត្ថិភាពហ្នឹងទី1ត្រូវដឹងថាពេលដែលយើងប្រើប្រាស់ Facebook ឬក៏បណ្ដាញសង្គមឬក៏អ៊ីនធឺណិតហ្នឹងពេលដែលយើងប្រស័យតាក់ទងជាមួយនឹងមនុស្សដទៃហ្នឹងដូចជាពេលដែលយើងនិយាយជាមួយនឹងមនុស្សធម្មតាដែរហើយត្រូវដឹងថាពេលដែលយើងដាក់អ្វីមួយចូលទៅក្នុងអ៊ីនធឺណិតឬក៏ Facebook ហ្នឹងយើងពិបាកនឹងទាញវាមកវិញនៅសំបីតែពេលដែលយើងលុបចោលវាពី wall ឬក៏ពី Facebook យើងក៏ដោយអ្នកដតីទៀតដែលនៅក្នុងបណ្ដាញនៅក្នុងក្រុមដែលជាមិត្តភ័ក្ដិរបស់យើងនៅក្នុងបញ្ជីឈ្មោះមិត្តភ័ក្ដិរបស់យើងហ្នឹងគេអាច screenshot គេអាច save ទុកឬក៏ share វាទៅបន្តគ្នាបានអញ្ចឹងត្រូវមានការប្រយ័ត្នប្រយែងតាក់ទងនឹងការរក្សាសុវត្ថិភាពរបស់ខ្លួនឯងណានៅក្នុងបណ្ដាញអ៊ីនធឺណិតជាពិសេស Facebook ទី2ត្រូវមានការគោរពសិទ្ធិរបស់អ្នកប្រើប្រាស់ដូចគ្នាចង់និយាយយ៉ាងម៉េចគុំទៅគុំទៅបំពានការប្រើប្រាស់អ្នកប្រើប្រាស់ Facebook ដទៃទៀតឬក៏អ្នកប្រើប្រាស់អ៊ីនធឺណិតដទៃទៀតដូចជាទៅជេរប្រមាថតិចទៀនឬក៏ទៅប្រើប្រាស់ពាក្យដែលអុជអាលឲ្យគេក្តៅក្រហាយរហូតដល់អ្នកខ្លះជេរ Live ផ្ទាល់គ្នាដែរទី3ត្រូវចេះថែរក្សាទ្រព្យសម្បត្តិរបស់ខ្លួនឯងទ្រព្យសម្បត្តិនោះដូចខ្ញុំបានលើកឧទាហរណ៍ពីខាងដើមអញ្ចឹងគឺត្រូវដឹងថាអ្វីដែលគួរផុសនៅលើ Facebook
គួរបង្ហាញនៅតាមវីដេអូឆាតអ្វីដែលគួរមិនគួរធ្វើអាចលើឧទាហរណ៍ថាពេលដែលបាក់លុយបានពីធនាគារមកគួរតែកុំទៅបង្ហោះបង្ហាញអួតប្រៀបគេថាអូខ្ញុំមានលុយច្រើនចុះបើសិនតែមានអ្នកស្គាល់យើងដែលមានគំនិតអាក្រក់គេស្ទាក់ពួនចាំលួចចាំប្លន់រឿងឬក៏ចាប់ចម្រិតយើងតែយើងធ្វើមិនអ្នកខ្លះទៀតគាត់មានកាត Mastercard ថ្មីមកគាត់ចង់ប្រអួតថាគាត់មាន Mastercard ប្រើប្រាប់ដឹងថាអាលេខកាតនៅលើកានៅលើរូបថតដែលគាត់ផុសនៅលើ Facebook ឬក៏នៅលើ Instagram ហ្នឹងគេអាចប្រើប្រាស់វាដើម្បីលួចលុយពីធនាគាររបស់គាត់បានទី3គឺត្រូវប្រយ័ត្នប្រយែងក្នុងការប្រើប្រាស់សារនៅក្នុង Facebook ឬក៏នៅក្នុងបណ្ដាញអ៊ីនធឺណិតត្រូវជៀសវាងការប្រើប្រាស់ពាក្យពេចន៍ឬក៏ព័ត៌មានទាំងឡាយណាដែលផ្ដល់នៅផលអវិជ្ជមានដល់ខ្លួនឯងហើយនិងអ្នកដទៃជាពិសេសគឺជៀសវាងការប្រើពាក្យប្រមាថការទៀនឬក៏ការជេរពាក្យសម្ដីដែលអុជអាលជាដើមទី4ត្រូវរសារនៅឯកជនភាពមានន័យថាយើងជាអ្នកប្រើប្រាស់ម្នាក់យើងត្រូវចេះរសារការសម្ងាត់របស់ខ្លួនឯងត្រូវដឹងថាព័ត៌មានណាដែលគួរដាក់ផ្សាយទៅព័ត៌មានណាមិនគួរហើយក៏មិនត្រូវយកព័ត៌មានសម្ងាត់របស់អ្នកដទៃនឹងមកដាក់ផ្សាយនៅលើ Facebook របស់យើងដែរឬក៏ចែកចាយផ្សព្វផ្សាយតគ្នាដែរយុវជនយើងភាគច្រើនគឺអត់សូវយល់ដឹងប្រមាណទេដោយសារតែនៅស្រុកយើងខ្វះការអប់រំនៅស្រុកគេហៅថា Digital Literacy ការអប់រំអំពីការប្រើប្រាស់ប្រព័ន្ធ Digital ដូចជា Internetឬក៏ប្រព័ន្ធអេឡិចត្រូនិកអីផ្សេងផ្សេងជាពិសេសគឺនៅសាលានៅប្រទេសអភិវឌ្ឍន៍ហ្នឹងគឺគេអប់រំប្រជាជនគេជាពិសេសកុមារតូចៗហ្នឹងឲ្យយល់ដឹងអំពីការថែរក្សាសុវត្ថិភាពនិងជីវិតឯកជនរបស់ខ្លួននៅតាមបណ្ដាញអ៊ីនធឺណិតដូចជា Facebook អីជាដើមដូច្នេះបានជាខ្ញុំកន្លងមកខ្ញុំបានសហការជាមួយនឹងអង្គការបណ្ដាញយុវជនកម្ពុជាយើងបានបង្កើតសភៅនេះមួយនិយាយអំពីការណែនាំក្រមសីលធម៌សម្រាប់អ្នកប្រើប្រាស់អ៊ីនធឺណិតបាទនៅក្នុងកូនសិភៅទូចមួយនេះបង្ហាញជូនទាំងអស់តាំងពីអំពីតតាយើងគួរធ្វើម៉េចដើម្បីคลายទៅជាអ្នកប្រើប្រាស់អ៊ីនធឺណិតឬក៏ Facebook ម្នាក់ដែលមានការទទួលខុសត្រូវអាចរកឯណាអានបានសិភៅនឹងអាចទៅរកបាននៅកាយឡៃរបស់សមាគមបណ្ដាញយុវជនកម្ពុជាឬក៏ចូលទៅក្នុងអ៊ីនធឺណិតទៅវាយពាក្យថាសិភៅណែនាំស្ដីពីក្រមសីលធម៌សម្រាប់អ្នកប្រើប្រាស់អ៊ីនធឺណិតអ្នកអាច download ជា PDF file បានជា e-book បានបាទអរគុណលោកបាទអរគុណបាទបាទលោកអ្នកនាងជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅគណៈបកហ្វុនស៊ីមពេចដែលទើបទទួលបានអាសនៈសភាបានសម្រេចបណ្ដេញមន្ត្រីរបស់ខ្លួនចេញពីបកចំនួន4រូបដែលចាត់ទុកថាមានកំណត់បំផុសឲ្យបែកបាក់ផ្ទៃក្នុងបកមន្ត្រីទាំង4រូបនោះមានលោកសេងហសុនអគ្គលេខាធិការរងលោកណុបផនលោកមីកសំរួននិងលោកភៀបភៀចបាទលោកអ្នកនាងជាទីគោរពកម្មវិធីព័ត៌មានរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា